Này cha ni đạo đệ tài ya sa ca pa le nam pa re pa pa ra mai sa ti pa ta sam po ti ma ta ma ra sam ma sam po ti te pa nai sa ma lo tron ra ko dai ma ha ka ra na ra am bam pa ឯងឯងបារមីទាំងឡាយទាំងពួងដើម្បីប្រយោជន៍ដល់សត្វទាំងអស់ហើយទ្រង់បានដល់នៃសម្ពុទ្ធិញ្ញាណដ៏ដំហើយអេតេនដល់សាយចវៃចេញមកដល់តេជាយមនាងកាយានដោយកិរិយាព្រោះនៅជាសច្ចៈនេះទ្រង់ជាមង្គលកាត់មានដល់ជាយានតោព្រោះជាបរិសាចានន្តនទេវតនអេវានស្វាមិជាយោហោវិជាយាសជាយមន្តលេអបរាជិតបាលំកេសិសេបតវិបោកាលេអបិសេកេសបព្រះយានៃអង្គបន្តបមកតេប្រសម្មាសម្ពុទ្ធញ្ញាសិក្ខាត្រៃតនហើយសាយចតឡាយហើយចម្រើនព្រះអង្គព្រះមេហើយបន្តនៅទៀតជាមុខមកសាបំផុតត្រង់រីរាយចំពោះថតតែព្រះអង្គត្រាស់តែលើអបរាជិតបាលានជាជាយមង្គលទៀងគល់ពរទីប្រាងតោងចាត់ផែនដីដោយជាស្លាយចូលជាទេអភិស័យនៃប្រពន្ធត្រង់ព្រះអង្គយ៉ាងណាមិនសមអមិញាជាបុគ្គលមានជំនះជាអសតើយ៉ាងនោះឯងសំណាងកាន់តែសំណាងដែលអាចទៅបាត់ទៀតតែសមតេតាំសពណាសមហតតែចសយាតាំព្រះមច្ចារិសោបេណាហើយសាច់ចលាយប្រព្រឹត្តអរដោយកាយវិជាចាប់ពេលនោះព្រោះតែជាអ្នកកាន់ដ៏អស្ចារ្យមកប្រឡាយជាប្រេតនៃសម្លាអរជាប្រេតនៃអរមេលអរជាកណ្ណលអរជាយិលអរជាណៃមកពលបានបោជាហើយដល់ព្រមអាចារ្យនៃមកពលទាំងឡាយក្នុងពេលនោះព្រោះតែជារឿងមកជាលអរបតិ